តាមអនការអីក៏រាប់សម្រាប់សួរពុកម៉ែបងប្អូនលោកតាលោកយាយយុវជនយុវតីគ្រប់រូបដែលបានទស្សនានៅលើបណ្ដាញ ពីព្រោះវាមានតម្លៃថ្លៃនិងមិនមែនជាអាហារដែលពេញនិយមឡើយប៉ុន្តែផ្ទុយទៅវិញសុទ្ធក៏ងានត្រូវបានគេសង្កេតឃើញថាវាពេញនិយមចំពោះស្ត្រីមានផ្ទៃពោះដោយសារតែមនុស្សភាគច្រើនជឿថាសុទ្ធមួយនេះអាចធ្វើឲ្យទារកឆ្លាតនិងមានសុខភាពល្អទៀតផងប៉ុន្តែអ្នកមានដឹងទេថាសុទ្ធក៏ងានបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនមិនថាស្ត្រីមានផ្ទៃពោះឬមនុស្សទូទៅនោះឡើយប៉ុន្តែនៅក្នុងសុទ្ធក៏ងានមានទុកពីរយផកសិបប
6.9 mg, sodium 198 mg, potassium 302.4 mg, និង carbon hydrate 1.9 g ហើយក៏មានទុកនៅសារធាតុជាច្រើនផ្សេងទៀតផងដែរ 1. សុទ្ធកងាមល្អសម្រាប់ស្បូនដោយសារតែសុទ្ធកងាមវាមានទុកអាស៊ីតសូលិកពុះដែលមានប្រយោជន៍សម្រាប់រាងកាយរបស់យើងហើយម្យ៉ាងទៀតអាស៊ីតហ្វូលិកដែលនៅក្នុងសុទ្ធកងាមឆ្អិនវាថែមទាំងល្អចំពោះស្បូនរបស់ស្ត្រីទៀតផង 2. ពីលអសម្រាប់ការលូតលាស់ខួរក្បាលតើអ្នកចង់បានកូនឆ្លាតឬប្រសិនបើចង់ឲ្យកូនរបស់អ្នកឆ្លាតអ្នកត្រូវថែរក្សាអាហាររូបភ័ពរបស់ទារកដូច្នេះអត្ថប្រយោជន៍សុខភាពមួយដែលទទួលបានពីការបរិភោគពងកងានគឺវាអាចជួយដល់ការលូតលាស់ខួរក្បាលជាពិសេសនៅពេលអ្នកមានទីពោះនិងរយៈពេលកូនមានអាយុ 3 ឆ្នាំដំបូង 3. ជួយដល់ដំណើរការនៃការមានទីពោះអត្ថប្រយោជន៍សុខភាពមួយផ្សេងទៀតនៃការញ៉ាំសុទ្ធកងានគឺជាការបង្កើនល្បឿននៃដំណើរការនៃការមានទីពោះរបស់ស្ត្រីប្រសិនបើអ្នកចង់មានទីពោះសុទ្ធកងានអាចជួយជំរុញនិងពន្លឿនដំណើរការនៃការបង្កកំណើតបាន 4. ជួយពង្រឹងប្រព័ន្ធភាពស៊ាំសុទ្ធកងានឆ្អិនគឺដូចគ្នាទៅនឹងសុទ្ធផ្សេងទៀតអញ្ចឹងដែរគឺវាមានវីតាមីននិងសារធាតុរ៉ែដ៏ល្អសម្រាប់រាងកាយក្នុងការការពារប្រព័ន្ធភាពស៊ាំក៏ដូចជាជៀសវាងពីជំងឺផ្សេងៗ 5. ជួយកម្ចាត់មុនសុទ្ធកងាននេះមានប្រយោជន៍ជាឆ្នាំអាចកាត់បន្ថយហានិភ័យនៃការកើតមុននិងអាចថែរក្សាសុខភាពស្បែកបានល្អទៀតផង 6. សុទ្ធកងានជាប្រភពនៃប្រូតេអ៊ីនខ្ពស់សុទ្ធកងានមានប្រូតេអ៊ីនខ្ពស់ផ្ដល់នូវអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរាងកាយនិងផ្ដល់ថាមពលដល់រាងកាយរបស់យើងជាទូទៅប្រូតេអ៊ីននៅក្នុងសុទ្ធកងានមានប្រយោជន៍ដូចជា បង្កើតឡើងនិងបង្កើនម៉ាសសាច់ដុំផ្ដល់កម្លាំងឲ្យរាងកាយដល់ថាមពលដើម្បីធ្វើសកម្មភាពថែរក្សានិងបង្កើនប្រព័ន្ធភាពស៊ាំ 7. សុទ្ធកងាមានទុកជាតិដែកនិងប៉ូតាស្យូមដោយសារតែជាតិដែកនិងប៉ូតាស្យូមខ្ពស់នៅក្នុងសុទ្ធកងានដែលជាសារធាតុពីរដ៏តួនាទីសំខាន់សម្រាប់ទម្រង់អេរីស្ទ្រូស៊ីត ការពីរោគស្លេកស្លាំងបង្កើនប្រព័ន្ធភាពស៊ាំអាចបង្កើនការព្យាបាលមុខរបួសបានទៀតផង 8. វាល្អសម្រាប់សុខភាពឆ្អឹងនិងធ្មេញសុទ្ធកងានបានផ្ដល់ប្រយោជន៍ក្នុងការថែរក្សាសុខភាពឆ្អឹងនិងធ្មេញរបស់អ្នកតាមរយៈ កាល់ស្យូមនិងផូស្វ័រដែលមាននៅក្នុងសុទ្ធមួយនេះមានកម្រិតខ្ពស់
ទន្ទឹមនឹងនេះទៀតកាល់ស្យូមនិងផូស្វ័រនៅក្នុងសុទ្ធមាន់មានប្រយោជន៍ដូចជាបង្ការជំងឺពុកឆ្អឹងអាចបន្ថែមកម្ពស់របស់អ្នកជាពិសេសនៅក្នុងអំឡុងពេលលូតលាស់9វាមានទុកវីតាមីន B2 សុទ្ធកងានមានទុកនៅវីតាមីន B2 ដែលអាចផ្ដល់ប្រយោជន៍សម្រាប់រាងកាយដូចជាថែរក្សាសរសៃប្រសាទបង្កើនលំនឹងរញោចពន្លឺទៅកាន់សរសៃប្រសាទផ្នែកបង្កើនប្រព័ន្ធភាពស៊ាំអាចការពារដំបៅមាត់និងដំបៅបបូរមាត់បានទៀតផងបើទោះបីជាវាមានគុណសម្បត្តិជាច្រើនចំពោះសុខភាពរាងកាយរបស់យើងក៏ដោយប៉ុន្តែវាក៏មានគុណវិបត្តិផងដែរពីព្រោះវាមានទុកជាតិខ្លាញ់និងកូលេស្តេរ៉ុលពោះដូច្នេះយើងត្រូវប្រុងប្រយ័ត្នជាមួយនឹងការទទួលទានវាផងដែរជាពិសេសប្រសិនបើអ្នកមានបញ្ហាកូលេស្តេរ៉ុលពោះសូមគុំទទួលទានសុទ្ធកងានមួយនេះញឹកញាប់ពេក